ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី3ខែ8ឆ្នាំ2026ហើយនៅថ្ងៃនេះដែរក៏ជាថ្ងៃដើមសប្តាហ៍នៃការបើកឲ្យដំណើរការនៃការជួញដូរមាសនិងប្រាក់អន្តរជាតិផងដែរសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំចូលទៅមើលព្រឹកនេះតម្លៃមាសមានការងើបឡើងវិញហើយរីឯតម្លៃហាងឆេងប្រាក់ក៏មានការងើបឡើងវិញផងដែរបើយើងប្រៀបធៀបទៅនឹងតម្លៃហាងឆេងមាសនិងប្រាក់កាលពីព្រឹកចុងសប្តាហ៍មុនសម្រាប់បងប្អូនដែលពុំទាន់បានចុចជាវឬក៏ចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយចុចជាវក៏ដូចជាចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំដើម្បីទទួលបាននៅព័ត៌មានស្ដីពីតម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំធ្វើការផុសជាប្រចាំថ្ងៃសម្រាប់តម្លៃហាងឆេងមាសនៅព្រឹកថ្ងៃទី3ខែ8ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ4078ដុល្លារមួយជីតម្លៃ491ដុល្លារមួយតម្លឹងតម្លៃ4917ដុល្លារនិង1គីឡូតម្លៃ131,094ដុល្លារចំណែកឯតម្លៃហាងឆេងប្រាក់នៅព្រឹកថ្ងៃទី3ខែ8ឆ្នាំ2026នេះវិញមានដូចតទៅ1អោនតម្លៃ58ដុល្លារមួយជីតម្លៃ7ដុល្លារមួយតម្លឹងតម្លៃ70ដុល្លារនិង1គីឡូតម្លៃ1879ដុល្លារសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំបាទបានជម្រាបជូនបងប្អូនអំបញ្ញមិញនេះចប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនានិងតាមដានយកចិត្តទុកដាក់ស្ដាប់នៅការរៀបរាប់របស់ខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកទទួលទានមាន